ប្រិមិត្តអស់នេះខ្លាចជន់ខលខូចបន្លំឡានបន្លំអញ្ចឹងហើយនៅទីនេះយើងឃើញផ្ញើអ៊ូអតមែនមែនតែតែម្ដងប្រិមិត្តអស់នេះបងតាខ្ញុំនៅតែមានកំណត់មួយបងស្រីមួយដែលចូលឡានតែមិនអត់ឃើញចេញមកវិញនេះមិញបងស្រីមួយដែលចូលឡានអាលិចស៊ី330មិញអត់ឃើញចេញមកវិញទេប្រិមិត្តអស់នេះមិនដឹងថាយ៉ាងម៉េចនេះឯខៃមួយបានអូយប្រិមិត្តអស់នេះដល់ពេលចឹងខ្ញុំនេះបងបងស្រីមួយដែលចេញឡានអត់នេះមិនអត់ទាន់ឃើញគាត់ឡើដើរចេញមកនេះបាទគាត់ដល់មិញតើគាត់ផ្លាស់ឡានហ្នឹងអត់ទៅចូលគាត់ចូលឡានមិញហ្នឹងរកចូលទៅយកឡានហ្នឹងហើយឡានហ្នឹងគាត់ចូលយកឡានហ្នឹងឥឡូវអត់ឲ្យចូលណាអត់ឲ្យចូលទេគេអត់ឲ្យចេញអត់ឲ្យចូលឡានក៏អត់ឲ្យទៀតគេចូលតែអត់ឲ្យចូលតែបងស្រីមួយមិញនេះអូខ្ញុំនេះបងស្រីមួយមិញខ្លាចគាត់មានបញ្ហាបងទៅជួយមើលគាត់តិចមកបងស្រីមួយមិញខ្លាចគាត់ចោះមកគាត់រកផ្លូវចេញមកឃើញល្ងឹតស្លប់អញ្ចឹងបងស្រីមួយដែលឡើងឡានមកមិញហើយយើងអត់ឲ្យគាត់ចេញមកយើងអត់ឲ្យគាត់ចេញគាត់ចោះទៅវិញណាដល់ទៅគេបានគាត់ថាអត់ឆេះមិញទេឆេះតែក្នុងទេគាត់ផ្សែងអូគេអត់ឲ្យយកឡានចេញខ្លាចមិនចាស់ចេះតែទៅយកហ្នឹងហើយត្រូវហើយហេតុផលហ្នឹងត្រូវបើតែគេត្រូវតាមដានមើលគាត់ផងតាឥឡូវគាត់នៅណាបងស្រីមិញនេះបានណានឹងគេខ្លាចជន់ព្រះអាកាសអញ្ចឹងគេអត់ទាន់ឲ្យចេញត្រូវឯងបងឲ្យត្រូវឯងចំណុចនឹងត្រូវឯងនេះឡានបលិសនេះគេយកមកមិញឡានអព្រៃមកដល់ពុកម៉ែបងប្អូនគ្នាអញ្ចឹងយើងទៅមើលចំណុចមួយដែលមានការបាញ់ទឹកតែម្ដងយើងទៅមើលចំណុចមួយទៀតព្រៃមិត្តជួយខមមិនអ្នកមួយបងដាក់បច្រាស់ផ្លូវម្ដងណាបាទតែចំណុចនៅបងឡានទៅគេតបានចំណុចនោះមែនបើគេចូលទៅក្រុមដៃអូគេចូលទៅក្រុមដៃបងបាទនៅទីនេះមានបងៗសមាជិកជាច្រើនរូបបានចូលរួមជួយនេះប្រិមត្តអស់នេះអូសុំអធិស្ឋានមែនតើព្រមតែកពតានការឡាយរបស់គេសមួយជួយបាទជួយចែករំលែកព័ត៌មាននេះម្នាក់មួយបងព្រមតែជួយសៀព័ត៌មានម្នាក់មួយបងបាទបងប្អូនណាជួយសៀបានប្រាប់គេសមួយបងបាទអូតិចតិចអមនឹងស្អីស្អប់ទេអូគូជាដែលថាព្រមតែឪពុកម៉ែបងប្អូនទាំងគ្នាករណីតុយអូយបើហោងពុលមកដល់លេខដើមកាត់ស្រែកហូអូយហើយចាំងងនេះស្រែកយ៉ាងហ្នឹងមកដល់ស្រែកអ៊ូហងបាទគឺចំណុចបាទចំណុចអីចេះនេះចំណុចនេះព្រមអត់អស់នេះតែតន្តណាឆេះអីឲ្យពិតប្រកប 100% នោះទេណាណាបាទគេអត់ឲ្យចូលទេគេឲ្យចូលបងឯងបាទបាទទៅអ្នកខ្សែឲ្យចូលទាំងអស់បងអត់ទេអត់ទេ
ចឹងយកបងមានមិនតានទេបងមានដឹងឆែគេអត់បងមានដឹងឆែគេអត់បងអត់ដឹងទេតែអេខ្ញុំឈរកន្លែងហ្នឹងបានឈរតាមផ្លូវសាធារណៈសងអសូរខ្ញុំចូលទៅក្នុងទៅអេដេញដេញប្រហែលឆ្កែឆ្មានេះខ្ញុំនេះយកព័ត៌មានណាបានឲ្យចូលប្រាប់ថាមកឲ្យចូលទៅចាំបាច់ដេញនឹងឆ្កែឬឆ្មាហើយអេតែបងមើលនេះបងចេពេញ Facebook នេះបងមើល live សុំមើលមកតិចមើលបងប្រសានសុំមើលមកបងតិចមើលអេមកតែមកឲ្យមើលមកបាច់ហេគាត់សុំមើលមកបងអញតើបងអញស្តីនឹងវាល្អស្តីបងអញនឹងល្អឋានៈធ្វើសន្តិសុខសោឋានៈដូចផ្កាយ3អូអាសបត្តិត្រឹមសន្តិសុខសងអញ្ញេចឹងចាំបានថ្លៃថ្នោបងថ្លៃថ្នោអញ្ញេចឹងហ៎អញ្ញេលក្ខណៈថ្លៃថ្នោថ្លៃថ្នោអញ្ញេលក្ខណៈខោចិត្តខោទៀបបាទបាទប្រិមត្តទាំងអស់គ្នាគាត់ណាកន្លែងនេះកន្លែងបោះឯកជនអញ្ចឹងគេអត់ឲ្យយើងទៅយកព័ត៌មាននឹងជាសិទ្ធិរបស់គេបាទយើងអត់មានសិទ្ធិចូលទេអញ្ចឹងហ៎បាទអូពីព្រោះអីវាមានក្រមសីលធម៌បាទបាទអរប្រិមត្តនេះគេអត់ឲ្យអ្នកសាព័ត៌មានចូលទេនៅទីនេះបាទហ្នឹងហើយទូបញ្ជាក់ប្រាប់ប្រិមត្តពុកម៉ែបងប្អូនទាំងអស់គ្នាអរអ្នកសាព័ត៌មានស្អីៗទៀតចូលបានគេដល់ចូលនៅនេះបាទនៅនេះនៅផ្សារឡាសាប្រិមត្តនេះផ្សារឡាំឆាបាទឡានទឹកមកជាបន្តបន្តទៀតឡានទឹកបាទមិនឲ្យយកចេញធម្មតាអូដៃអូជើងប្រហែលឆ្កែហើយនិយាយឲ្យគ្រប់គ្រប់បាទនិយាយឲ្យគ្រប់ឋានៈបណ្ណាក៏ដល់គាត់ខ្វល់ទេប្រាប់ប្រិមិត្តទាំងអស់គ្នានិយាយត្រង់ហ្មងបាទនិយាយគាត់ឲ្យនិយាយតែមាត់ទៅបានឯងមិនអោដៃអោជើងចាំបាច់រុញអរប្រិមិត្តទាំងអស់គ្នាគាត់ថានៅពេលនេះយើងអត់ទាន់ដឹងថាឆេះអីពិតប្រាកដទេឡានទឹកជាច្រើនរាប់សិបគ្រឿងតែម្ដងឡានទឹករាប់សិបគ្រឿងតែម្ដងដែលបានកំពុងធ្វើការបាញ់ពន្លត បាទផ្សែងខ្លាំងមែនតើប្រិមិត្តអស់គ្នាអីបងមករៀងយឺតជាងគេចាកាថាមកហើយទូសេទូសេអូចាំមានប៉ះពាល់តាម
ើផ្សែងផ្សែងរៀងសអីណាពេលនេះប្រិមត្តបងប្អូនបងប្អូនអរគុណគណៈពេលនេះគេជាមួយបាក់មកធ្វើការឡាយនៅទីនេះបាញ់មួយទីនេះបាទមើលឃើញបាទប្រិមត្តបងបានចូលមកក្នុងគេឯងប្រិមត្តអរគុណបាទបានចូលមកក្នុងគេឯងគឺករណីបាទឆេះបាទករថាអូនៅក្នុងស្មារតីសត្វអ្នកសត្វអ្នកតាព័រមានបាទបាទគឺការបាញ់មួយលុតនេះគឺអាយ៉ាសុំទោសបងសុំទោសសុំទោសបាទនេះប្រិមិត្តអត់ទាំងអស់គ្នាបានបានចូលដល់ក្នុងបានសម្រេចទេបាទអករណីនេះគឺបានតាមបងប្រុសមិញក៏បាននិយាយគឺមានការឆេះការដ្ឋានផងដែរហើយប្រិមិត្តអស់គ្នាបាទចូលហើយប្រិមិត្តអស់គ្នាបានចូលហើយបានចូលហើយប្រិមត្តអស់នេះបាទឆេះខ្លាំងមែនឆេះរៀងចេញសអីប្រិមត្តអស់នេះបាទឆេះរៀងចេញសអីគណៈពេលនេះហើយបាទនេះគឺជាករណីដែលកំពុងតែធ្វើការបាញ់រលត់បាទជួយចែករំលែកនៅព័ត៌មានម្នាក់មួយម្នាក់មួយផងប្រិមត្តអស់នេះដើម្បីបាទជាព័ត៌មានមួយដែលប្រិមត្តអស់នេះបាទកំពុងតែមើលហើយកំពុងតែបាទផ្សែងនៅតែខ្មៅដល់ដែរប្រិមត្តបាទនេះចំណុចដែរឆេះបាទចំណុចឆេះបាទប្រិមត្តអស់នេះបាទការដ្ឋាននេះគឺអត់ទាន់បានសាងសង់ហើយប្រិមត្តការដ្ឋានអត់ទាន់បានសាងសង់ហើយហើយគូបញ្ជាក់ប្រាប់ប្រិមត្តអស់នេះថាការដ្ឋានបែបនេះហើយអរគុណដល់បងៗណៃជាសម្រាប់ព្រមទាំងអស់គ្នាបាទចូលរួមសោកស្ដាយជាមួយនឹងការដ្ឋាននេះទាំងអស់គ្នាផងបានឆែអីគេព្រមមកធំនេះធំនេះមិនដឹងថាធំអីគេទេព្រមទាំងអស់គ្នាបាទមានការបាញ់ទឹកឲ្យយកចិត្តទុកដាក់អមែនតើអីអាយចំណាយបាឡានទឹកបាចេញចូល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 បាឡាព្រូងឡានព្រៀតនៅទីនេះប្រិមត្តអពុកបងប្អូនដែលកំពុងតាមដាននៅការឡាយបន្តផ្ទាល់របស់ K01 បាទមកតែឯងទេបាទគ្មានក្បាលមេក្រូគ្មានអីរៀបរឹករៀបអីឲ្យស្រួលបួននោះទេបាទរត់មកតែម្ដងនៅផ្សារផ្សារឡាំឆាផ្សារឡាំឆាផ្សារទំនើបគេប្រិមត្តចំណុចនឹងតែម្ដងបាទនៅចំណុចនឹង
បាទហើយយើងឃើញមកឡានទឹករាប់សពគ្រឿងបាទបាទមកជួយពន្លត់មិនដឹងថាលទ្ធផលនៃការជួយពន្លត់នោះបាទបានប្រមាណភាគរយទេតែគេគិតថាផ្សែងរៀងសល់ព្រមទាំងផ្សែងរៀងសល់បាទធុងស្តុបហ្គែអូមកដល់ជើងជើងហ៎ជើងអេមកកាន់ជើងមកកាន់ជើងកាន់ណៃអត់យកប៉ាមីក្រូមកមកកាន់ជើងកាន់ជើងស្រួលយើងព្រោះកាន់ដៃវ៉ាព្រមទាំងពុកម៉ែបងប្អូនហើយប្រជាពលរដ្ឋទាំងអស់គ្នាបាទមិនតិចទៀតអញ្ចឹងស្ដាប់អកេសុនមួយធ្វើការអត្ថាធិប្បាយជូនដល់ប្រិមិត្តអពុកម៉ែបងប្អូនទាំងអស់គ្នាបាក់ដៃអើយបុកទឹកឲ្យគេបាទគោរពអញ្ញាតឲ្យជម្រាបសួរប្រិមិត្តអពុកម៉ែបងប្អូនប្រជាពលរដ្ឋទាំងអស់គ្នាដែលកំពុងតាមដាននៅការ live ផ្ទាល់របស់អកេសុនមួយថ្ងៃនេះខេត្តសង្កែបានចុះមកយកព័ត៌មានផ្ទាល់នៅករណីអគ្គិភ័យបាទហើយវាអត់ឆេះសន្ធោសន្ធៅទេតែវាមានផ្សែងដល់សន្ធោសន្ធៅមួយផងដែរដែលកើតឡើងនៅចំណុចផ្សារឡាំឆាបាទចំណុចផ្សារឡាំឆាដែលជាចំណុចបាទផ្សារទំនើបទៅនឹងបើកថ្មីបាទទៅនឹងបើកថ្មីប៉ុន្តែមិនមែនឆេះនៅកន្លែងផ្សារនោះទេគឺឆេះនៅកន្លែងការដ្ឋានមួយផងដែរបងនេះដូចធុងអាមួយញៀកនេះដូចធុងដូចធុងគេបាទធុងនេះដែលធុងនេះដែលគេកំពុងតែមានការការពារហើយកំពុងតែមានការយកចិត្តទុកដាក់ខ្លាំងបំផុតដោយសារធុងនេះគឺមានទុកគេគឺធុងនេះគេមានទុកគេដល់ពេលអញ្ចឹងបើមានការយកចិត្តទុកដាក់មានការការបាញ់ទឹកយ៉ាងច្រើនទៅលើធុងនេះផងដែរហើយស្ថានភាពទីនេះខ្ញុំសូមសំណពរទៅដល់ប្រិមិត្តឪពុកម៉ែបងប្អូនបាទខេសមួយសូមសំណពរទៅដល់ប្រិមិត្តឪពុកម៉ែបងប្អូនទាំងអស់បាទតែមានបំណងចង់មកបបប្លុកវងមូលនាងហេងនេះសូមមេត្តាវៀងផ្លូវសូមមេត្តាវៀងផ្លូវសូមមេត្តាវៀងផ្លូវឡានទឹករាប់រយគ្រឿងរាប់សិបគ្រឿងតែកំពុងតែធ្វើការបាញ់បង្លុតនៅទីនេះស្ថានភាពនៅទីនេះប្រិមិត្តអពុកម៉ែបងប្អូនគ្នាដែលប្រិមិត្តទាំងអស់គ្នាបានឃើញគឺមានឃើញឡានទឹកជាច្រើនគ្រឿងហើយមានផ្សែងខ្មួចខ្មៅនេះជាច្រើនគ្រឿងផងដែរបាទចេញទៅវិញចេញក្រៅចេញក្រៅ